So before we start the next unit or the next point, so we have to renew what have we learned from the last week, okay? So last week we started with chapter 4 that we focus on descriptive essay, and the subtitle of this chapter, moving from paragraph to essay, okay? So according to your understanding or your remembering, so my question is that, what are differences between paragraph and essay? So please, what are differences between paragraph and essay? តើលក្ខណៈខុសគ្នាយ៉ាងម៉េចរវាង paragraph ហើយនិង essay ការសរសេរបែបកថាខណ្ឌហើយនិងការសរសេរបែបតែងសេចក្តីតើវាមានលក្ខណៈខុសគ្នាយ៉ាងម៉េចតើអូនអាចប្រាប់បានសូមលើកឡើងកុំស្ងាត់អញ្ចឹងណាបើកាលណាស្ងាត់អញ្ចឹងវាថ្នាក់របស់យើងប្រៀបបានដូចជាអត់មានសកម្មភាពអីសោះខុសត្រូវហើយអត់បញ្ហាទេណាតើលក្ខណៈខុសគ្នាយ៉ាងម៉េចរវាង paragraph ហើយនិង essay what are differences between paragraph and essay លក្ខណៈខុសគ្នាយ៉ាងម៉េចស្ដាប់ខ្ញុំលឺឯងបងស្ដាប់ខ្ញុំលឺឯង Hello Teacher, can I? Yes please Chayut please Paragraph are typically between 5 and 6 sentences long, and essay contain at least 5 paragraphs. They are composed of an introductory paragraph. That's all. Okay, thank you. Thank you, Chayut. តើមានអីទៀតម្នាក់មកចំណុចនេះយើង30-40នាក់នោះតោះអីទៀតមានអីទៀតបាទដូចឆាយុទ្ធគាត់លើកឡើងមិញថា in the body of paragraph and essay so paragraph we talk about supporting sentence and essay we talk about supporting paragraph តើអីទៀតមានអីទៀតទេOkay, so maybe you cannot remember, or I don't know, you wrote what I explained to you last week or not. I don't know this point. And one more thing, like as I always tell you again and again, whatever I explain to you, if you can write, you should write, or you have to take notes. When you take notes, you can remember for long times. Sometimes if you forgot those points or those lessons, you can open your notebook to renew. When you renew, you have to concentrate on your brain and your action have to concentrate on your noting. When you concentrate on your noting, you have to remember for the long times. If you forget again and again, you have to open your notebook to take it. But if you didn't write what I'm talking to you, what I'm explaining to you, your lesson will not appear with you or will not take along with you. If you want to remember for a long time, you have to take notes. As I told you again and again, whatever I talk to you, whatever I ask the question to you, I want to probe your ability, how many percentage, what have we learned from the last week,
you remember or not. If you cannot remember, how can I continue to the next point? Because the old point you cannot remember, you cannot understand, you cannot catch it. So how can I continue to the next part? Whether I can continue to the next part or not, according to your own points or your own lesson, what have you learned from last week? But if you cannot, how can we start to the next one? So my question again, I want all of you to answer my question. Right or wrong, it doesn't matter. For those students who answer my question, I will note his or her name that they are fun to answer my question. Sometimes I give them the extra mark, extra score to motivate what he or she answer my question. Okay, so my question again, what are differences between paragraph and essay? So please. Ta lệ khả khó khăn yang mấy đầu viên paragraph hay những essay. Cả tha khán hay những tay sẽ đây khó khăn yang mấy. Me, teacher. Yes, please. Paragraph is one supporting sentence or topic sentence, Yes. two supporting sentence, three concluding sentence, and essay one hook, two supporting paragraph, three concluding paragraph. All teacher. Okay, thank you. What's your name? P bottom teacher. Okay, thank you, Bottomai. Yes. Yes, teacher. Okay, yes, thank you, Bottomai. Very good. Tiết, miền nào tiết đấy, dòng slide tiết đấy. Mới nị mul, ho nị mul. Are you here with us? Yes, sir. Okay, nị mul, please. What are differences between paragraph and essay? Paragraph is focused on one topic, and essay is usually composed of multiple paragraphs and can focus on a much longer topic than an individual paragraphs can. Okay. Anything Yes, else? sir. Anything else, mẹ tiết đấy? Okay, thank you, Nitmul. Yes, so all your answer are correct, but actually I want to clarify some points. So the first point where we talks about paragraph and essay, for the introduction. For the introduction in the paragraph, you have to start with your topic sentence. You have to start with your topic sentence. And your topic sentence, you have to start with main subject and controlling idea. Main subject always stand in the beginning of the sentence, and controlling idea always stand in the end of your sentence. When you combine the main subject with the controlling idea, we call topic sentence. This is the introduction in the paragraph. But in the essay, you have to start with your hook and thesis statement. What is hook? Hook, you have to attract in order to write your essay. You have to include all your idea
you include all your opinion. You can design all your opinion or idea to attract the reader attention. In order to attract the reader attention with your essay, you have to start with your hook. You have to organize with your idea, the good ideas or the good opinions. And one more thing, thesis statement. You have to start with thesis statement as well. Thesis statement, you have to imagine what the point that you have to describe in your body's paragraph. But in here, with the essay, you have to start, you have to rest the point, or you have to overall with your points according to your ideas. Okay, according to your idea. But actually, when we talk about thesis statement, we have two thesis statement. The first one is we call implied thesis, and the second is we call static thesis. Okay. Which one that you have to interested, you can rest with your introduction in the essay writing. So this is the introduction for paragraph and essay. And go to number 2, this is we call body. Body in the paragraph, we call supporting sentence in the paragraph. But in the essay, you have to call supporting paragraph. Okay, supporting paragraph. And the last one, we call conclusion. Conclusion, for the paragraph, you have to conclude all the sentence from the introductory until the body. You have to sum up. You have to summarize your ideas in the conclusion. So in conclusion, in the paragraph, in the paragraph, we call concluding sentence. But in the essay, we call concluding paragraph. Okay, so these are the differences between paragraph and essay. And my next question, what is hook? Okay, what is hook? That's a hook. Yeah, teacher, hook is a sentence or sentence that catch the reader's attention at the beginning of the essay. Okay, thank you. What's your name? Kalyan, teacher. Okay, thank you, Kalyan. Yes. Okay, so when we talk about hook, this is the kind of sentence or sentences that you have to attract or you have to catch the reader attention at the beginning of your essay. Hook can be question, hook can be quote, hook can be description and other interesting piece of information. Sometimes you can quote any speech, any sentence from the well-known person that it talks about any idea that isolate to your topics. So you can write in your hook to attract or to catch the reader attention at the beginning of your essay. So this is we call hook. And next question is that what is thesis statement? Say that your thesis statement. Say that your thesis statement. Can I share? Yes, please.
thesis statement. Thesis statement state the topic and give a preview of how the information in the essay is presented. Okay, thank you. Already, sir. Yes, thank you. Your name? Vinta. Is it correct? Prat Vinta, sir. Yes, okay, thank you, Vinta. Okay, like your friend, okay, when we talk about thesis statement, just only state the topics or give the preview of the information that you have to present it in your body paragraph. In body paragraph. So this is we call thesis statement. In academic writing, thesis statement, we have to divide into parts or two types of thesis statement. The first one is implied thesis and second is static thesis. So my question is that, what is the meaning of implied thesis in academic writing? Thesis statement យើងបានបែងចែកជាពីរប្រភេទទី1ក៏ឲ្យឈ្មោះថា implied thesis ទី2ក៏ឲ្យឈ្មោះថា static thesis ថាតើស្អីទៅជានិយមន័យរបស់ពាក្យ implied thesis? Yeah, teacher. Please. Yeah, teacher. Implied thesis is the main point are not that is that they are implied in the thesis statement. Okay, thank you, Zailut. Yes, you are right. Yes, so when you talk about implied thesis, the main point that you have to present in your body paragraph, you no need to state it, you no need to rest in your essay. You just write only the implied in your thesis statement by writing in the overall factors or overall points. No need to separate, no need to consider in the implied thesis. Or we can say in short, implied thesis, the main point, the main factors, or the main idea, no need to rest. No need to rest. Okay. And my next question is, what is static thesis? So please, what is static thesis? Ta, on a slide. State thesis statement if the main point are clearly stated in the thesis statement. Okay, thank you. Sayhood, this is Sayhood, right? Yes, sir. Okay, thank you, Sayhood. Yes, you are right. When you talk about static thesis, so the main point have to be rest, have to be stated in the thesis statement. You are not only talking about the overall, but actually you have to separate your point from the overall ideas. You have to separate it. Or we can say in short, static thesis, the main idea, the main points, or the main factors that you have to be clearly stated in your thesis statement. So this what have we learned from the last week. We no need to renew more. And now we have to start the next point that we finished from the last week. But today we have to continue the next point. Okay.
So do you see my sharing? Did you see my sharing or not? See teacher. Okay. ចឹងសប្តាហ៍មុនយើងដល់ណាសប្តាហ៍មុនដល់នេះហ៎នេះហើយមែនទេហើយដល់នេះ ដល់ step 3 Okay, step 3 yes ចឹងយើងមើល step 3អាហ្នឹងគេហៅអីនេះstep 1 step 2 step 3អីគេហៅអីគេនេះ step មាន step របស់វាបាទ essay writing process តោះណាអញ្ចឹងដើម្បីទៅសេអំពី essay writing process គឺបងអូនត្រូវមានប្រមាណចំណុចចាំអត់មានប៉ុន្មានចំណុចមាន7ចំណុចម៉ាន1 7អូខេ7ចំណុចចឹងយើងបញ្ចប់បាន2ចំណុចហ្នឹងមែនទេកាលសប្តាហ៍មុនដល់អញ្ចឹងថ្ងៃនេះយើងបន្តជំហានទី3 step 3គឺ outline បកប្រែថាម៉េច outline ហ្នឹងគឺសេចក្តីគ្រោងបើយើងធ្វើសេចក្តីគ្រោងឬក៏សេចក្តីព្រៀងក៏បានដែរបាទណាអញ្ចឹង there are several ways to write a simple outline អញ្ចឹងគេថាគេមានមធ្យោបាយជាច្រើនក្នុងការសរសេរសេចក្តីគ្រោងនៅក្នុងដំណើរការនៃការសរសេរតែងសេចក្តីហ្នឹង But many writers use traditional outline format that include this section ប៉ុន្តែអ្នកសរសេរមួយចំនួនគាត់ចូលចិត្តប្រើអាគម្រោងបែបជាលក្ខណៈទម្លាប់បាទ traditional បាទគម្រោងបែបជាលក្ខណៈទម្លាប់ដែលរួមបញ្ចូលនៅប្រមាណចំណុចខាងក្រោមនេះបាទទី1នៅក្នុង introduction paragraph យើងត្រូវសរសេរមានពាក្យ who មាន connecting information ហើយនឹង thesis statement អញ្ចឹងនៅក្នុងសេចក្តីផ្ដើមគឺបងអូនត្រូវសរសេរយ៉ាងម៉េចឲ្យមាន who ហើយឲ្យមានព័ត៌មានណាដែលតាក់ទាញអ្នកអានឲ្យគាត់ចាប់អារម្មណ៍ទៅលើការសរសេររបស់យើងហើយព័ត៌មានទាំងអស់នោះបងអូនអត់សរសេរឲ្យចាក់ន័យរបស់ប្រធាននោះទេសរសេរយ៉ាងម៉េចត្រូវតែពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងបើប្រធានបទរបស់យើងនិយាយអំពី beautiful place អញ្ចឹងបងអូនត្រូវលើក place ណាមួយមកដែលបងអូនគិតថា beautiful place តោះណាអញ្ចឹងបងអូនលើកមួយមកហើយយកមកសរសេរនៅក្នុង introduction paragraph ហើយនៅក្នុង introduction paragraph បងអូនកុំភ្លេចនៅក្នុងហ្នឹងវាមាន3ចំណុចណាទី1បងអូនត្រូវសរសេរយ៉ាងម៉េចគឺមានពាក្យ who បងអូនសរសេរយ៉ាងម៉េចគឺត្រូវតែមាន connecting information ហើយចុងក្រោយគេគឺបងអូនត្រូវសរសេរយ៉ាងម៉េចឲ្យមាន thesis statement ហើយយើងបាននិយាយគ្នាហើយថា thesis statement យើងមាន2វាមាន imply ហើយនឹង stated thesis អញ្ចឹងមាន2ហ្នឹងបងអូនចង់សរសេរមួយណាពេញចិត្តមួយណា interested មួយណាអូនអាចយកមកសរសេរនៅក្នុង introduction paragraph ហ្នឹងបានតោះណាចំណុចហ្នឹងអញ្ចឹងអាហ្នឹងគេឲ្យឈ្មោះថាជា introduction paragraph នៅក្នុង essay writing process បាទចូលទី2 body paragraph 1 with topic sentence supporting details and concluding or traditional sentence អញ្ចឹងនៅក្នុងបងអូនដឹងហើយនៅក្នុង essay paragraph នៅក្នុង body ហ្នឹងយើងចាប់ paragraph ចាប់ពី2ឡើងទៅបាទ paragraph ចាប់ពី2ឡើងទៅណាពី2 paragraph អញ្ចឹង number 2 number 3 ហើយ number 4គេឲ្យឈ្មោះថា body ប៉ុណ្ណឹងគេឲ្យឈ្មោះថា body ណាប៉ុណ្ណឹងនេះប៉ុណ្ណឹងគេឲ្យឈ្មោះថា body ដែលយើងត្រូវសរសេរនៅក្នុង paragraph របស់យើងប៉ុណ្ណឹងគេឲ្យឈ្មោះថា body តោះណាអញ្ចឹងនៅក្នុង body ហ្នឹង
ôn thầm mơ paragraph tí muối paragraph tí pi hay là paragraph tí bấy cứ đôi khi cứ ôn thở xây dạng mạch miến topic sentence mùi mà hay ôn đăng hay topic sentence nó sẽ kế đâm bây giờ topic sentence chén cho đập ôn miến main subject hay nâng controlling idea main subject hay nâng controlling idea hay ôn thở dạng mạch ta sẽ oi miến chỉ là supporting detail anh bay buôn để dụ ngó chia bị dụ mùi để support là lưu thiên là bọn mặc dù này ôm mà tha ôn thì dễ ăn pi beautiful place chấp ôn bắt đa mẫu beautiful place miền ấy là cái dư lực lại nào mùi một ôm mà thà lực nào Romani tha nào mùi một mà thà lòng phiêu mùi chắc mà còn lòng phiêu ấy là nào ta cao đang ở phố nào sọc nè mà mình là đâu ta cao sọc tam cõi gì chứ để thọp từ lên nhé nắng hello bà cháu mà tha nâu lông phiêu mỗi cái chuyện tiền lại muối beautiful place để dừng kết đấy này chắc hai ấy bàn dương hiện an thay vì chia beautiful place vô lực hạt hòn một tìm muối cái kế miến green environment và bạn than ba chỉ lệ nặng bò bày tỏ TP no dustbin họ miên sầm ra mấy để nhớ cả sầm nó lấy gì nhé họ tị bay ấy ghê broadly places miên này ta ti cái lái thông tụ liền bà dương lực bay dùm nói chứ mà hai dương vô môi chùm nói vô mà xây chụp paragraph chắc chùm nói tìm muối cứ green ấy kê green environment chắc green environment dương xây một paragraph nè dương xây một paragraph miên cái topic sentence môi máu miên supporting detail môi máu hai trong cái miên concluding sentence rồi có chữ transitional sentence môi máu toàn đấy đáp về paragraph tiếp đi dương dây pi chùm nói cái mình bà tẹt tông chỉ môi nữa broadly placed bà ti cái line from the lip nó xây một paragraph thì mà sẽ xây một paragraph thì mà ở ôn miên dùng nứt mũi tiết nó xây một paragraph mũi tiết phần đất paragraph mũi ôn thâu cái miên chỉ topic sentence supporting detail hay những concluding rồi có transitional sentence nâu không nào toàn mai đấy toán nâu không body toán đó nè toán chờ đó là pe cho tí prem conclusion paragraph cứ ôn thâu té restatement of thesis rồi có point of development suggestion opinion rồi có prediction cứ ôn thâu xây dạng mấy cứ chỉ là cái nạn sở một tệ chỉ là cái nạn sản dục làng vĩnh từ lơ cầm nứt rồi bỏ dương tăng phí introduction rồi hốt mà đó body paragraph chắc ôn thấu tay sinh dục thấu tay sở rộng mặt tệ lang vinh nhé là về trong cõi ôn ai chơi chỉ lại cái nạn sầm nổ po của ban ôn ai miên chia mặt tệ giữa ball a đó là bộ miên của ban chẳng dương được xây nó nóng conclusion paragraph toàn nó tổng miên a ngol any question please miên sầm nổ ấy vậy miền sầm nô ấy ạ miền sầm nô ấy ạ đấy nè bà chạy oi bà ta lo bà dương ăn miền sầm nô ấy thế nhưng từ slide bị tỏng bà lão dương mới từ lên step 4 bà chúng hiên thị buồn cứ write the first draft bà dương sẽ đây priêng lực tìm mũi dương ở toàn do chia sầm ra trong cái này sẽ đây priêng lực tìm mũi chẳng to write the first draft you can choose to begin with the introduction and proceed from paragraph to paragraph chẳng nấu không ca sẽ priêng lực đầm 4 rồi cái lực tìm mũi dương ai chưa rước chắp đam sẽ chia lẹ khả năng
introduction ដោយយើងចាប់ផ្ដើមពី paragraph មួយទៅ paragraph មួយមានន័យថាយើងអាចសរសេរជា paragraph ដាច់ពីគ្នាក៏បានព្រោះយើងជាលក្ខណៈ trap នៅក្នុង introduction របស់យើងអត់ទាន់យកជាសាច់ការទេអញ្ចឹងយើងសរសេរគ្រាន់តែជាលក្ខណៈព្រៀងទេអញ្ចឹងយើងអាចសរសេរ paragraph ក៏បានដែរ paragraph មួយមកចាំយើងយកទៅផ្គុំគ្នាវិញតោះណាគេចង់មានន័យថាអញ្ចឹងណាបាទទី2 in fact you do not need to start with the introductory paragraph នៅក្នុងសក្តីព្រាងទី1ហ្នឹងបងអូនមិនចាំបាច់សរសេរជាទម្រង់បែបជាលក្ខណៈ paragraph បែបចាប់ផ្ដើមទេអូនចាប់ផ្ដើមសរសេរមានន័យថាបងអូនសរសេរនៅក្នុង introductory ក៏បានបងអូនសរសេរនៅក្នុង supporting paragraph ក៏បានតោះណាបាទនៅក្នុងករណីហ្នឹងណាបាទមួយទៀត some writers find it best to write the first draft of the introductory paragraph that they refine after they have completed the whole essay អញ្ចឹងមានន័យថាអ្នកសរសេរមួយចំនួនគាត់ព្យាយាមសរសេរយ៉ាងម៉េចឲ្យអាការសរសេររបស់គាត់คล้ายទៅជាការសរសេរមួយដែលមានលក្ខណៈល្អបំផុតនៅពេលដែលគាត់ធ្វើសេចក្តីព្រៀងលើកទី1ជាមួយនឹងសេចក្តីផ្ដើមនៃការសរសេរ paragraph របស់គាត់អញ្ចឹងយើងមិនចាប់ផ្អែក focus តែទៅលើ introductory paragraph ពេកទេយើងសរសេរយ៉ាងម៉េចយើងសរសេរពី introductory ក៏បានឬក៏យើងចាប់ផ្ដើមសរសេរនៅក្នុង supporting paragraph ក៏បានប៉ុន្តែបើសិនជាបងអូនអាចសរសេរផ្ដើមមកទាំងអស់មកប៉ុន្តែគេលោកខ្លាចខាតពេលបាទព្រោះការប្រឡងអីមែនតែនគឺជាមិនអោយយើងសរសេរច្រើនពេកទេវាខ្លាចយើងធ្វើអត់តាន់ណាអញ្ចឹងយើងព្រៀងតែសេចក្តីណាចំណុចណាសំខាន់បានហើយណាបាទដល់ពេលចុងក្រោយគឺចាស់ choose the order that is easier for you នៅពេលដែលយើងសរសេរសេចក្តីព្រៀងឲ្យអស់ហើយយើងជ្រើសរើសពធាយើងជ្រើសរើស paragraph ដែលយើងសរសេរមួយបែងដាច់ពីគ្នាហ្នឹងយើងត្រូវជ្រើសរើសតើ paragraph មួយណាវាងាយស្រួលសម្រាប់យើងដែលសរសេរទៅឲ្យបានល្អអញ្ចឹងយើងជ្រើសរើសយកមកកែឃ្លោងឃ្លាពាក្យអីទៅតាមហ្នឹងណាទៅតាមការចង់បានរបស់យើងតោះណាតើមានជាសំណួរអីសូមលើកឡើងមានជាសំណួរអីចូលសុំបញ្យល់កន្លែងហ្នឹងម្ដងទៀតចោលកន្លែងណាទី2ហ៎យ៉ាចោលបាទទី2នេះមានន័យថាប្អូនមិនចាំបាច់នៅពេលដែលប្អូនធ្វើព្រៀងមិនចាំបាច់ទៅសេ introductory paragraph ក៏បានដែរអូនចាប់ផ្ដើមមកគឺចាប់ផ្ដើមនៅក្នុង supporting sentence តែម្ដង supporting paragraph តែម្ដងមិនបាច់ទៅសេនៅក្នុង introductory paragraph បានដែរតោះនេះគេចង់ប្រាប់យើងប៉ុណ្ណឹងឯងណាហើយការសរសេររបស់ប្អូនមិនចាប់បាច់ថាការសរសេរឲ្យវាល្អបំផុតទេនៅក្នុងសេចក្តីព្រៀងរបស់យើងសរសេរចំណុចណាដែលសំខាន់មកបានតោះណាដល់ពេលយើងយកមកសរសេរបន្ទាប់ពីសេចក្តីព្រៀងយើងយកមកសរសេរជាលក្ខណៈផ្លូវការអាហ្នឹងបានយើងសរសេរឲ្យលក្ខណៈល្អបំផុតតោះមកនេះមិនចាស់សំណួរឥឡូវនេះគ្រាន់តែចង់បញ្យល់ថានៅពេលដែលប្អូនចាប់ផ្ដើមសរសេរជាលក្ខណៈ first draft អញ្ចឹងប្អូនមិនចាំបាច់ផ្ដើមពី introductory paragraph ក៏បានដែរអូនចាប់ផ្ដើមនៅក្នុង supporting paragraph មកប៉ុណ្ណឹងក៏បានដែរតោះណាអូខេតោះចូលទី5គឺ get feedback from the peers បាទយើងត្រូវទទួលព័ត៌មានត្រឡប់ពីដៃគូរបស់យើងបាទអាចជាមិត្តភក្តិយើងអាចជាគ្រូអាចជាអ្នកដែលមានចំណេះដឹងឬក៏អ្នកដែលមានឯកទេសទៅលើជំនាញនៃការសរសេរអញ្ចឹងយើងអាចឲ្យគាត់ជួយកែទៅលើការសរសេររបស់យើងហើយយើងត្រូវទទួលព័ត៌មានត្រឡប់ចេញពីគាត់ឲ្យវិញណាបាទចឹងគេថា one of the best way to improve any piece of writing is to ask a peer to review it and offering the suggestion
ញ៉េអញ្ចឹងគេថាវិធីសាស្ត្រមួយក្នុងចំណោមវិធីសាស្ត្រដ៏ល្អបំផុតដើម្បីអភិវឌ្ឍទៅលើជំនាញសរសេររបស់យើងគឺយើងត្រូវសួរនៅដៃគូរបស់យើងដើម្បីឲ្យគាត់ពិនិត្យឬក៏ធ្វើការសំណូមពរទៅលើចំណុចមួយណាដែលគាត់ឃើញតែខុសឃើញថាមិនសមទំនងអញ្ចឹងគាត់អាចជួយកែយើងបានព្រោះពេលខ្លះយើងសរសេរទៅយើងម្នាក់ឯងយើងមើលអត់ដឹងខុសទេអញ្ចឹងដៃគូរបស់យើងឬក៏អ្នកដែលគេមានចំណេះដឹងជាងយើងគេមើលទៅវាខុសទោះបីយើងអានជួនកាលអានចុះឡើងយើងអត់ដឹងខុសទេបាទយើងអត់ដឹងខុសទេប៉ុន្តែដល់ពេលអ្នកផ្សេងគាត់អានចុះឡើងគាត់ដឹងខុសដឹងពីចំណុចខុសតោះអញ្ចឹងដឹងពីចំណុចខុសរបស់យើងណាតោះមានជាសំណួរអីទៀតទេចំណុចហ្នឹងអត់នេះឈើ អ្នកផ្សេងឡើយយើងមើលទៅលើ example គេថា is there a part of the writing that is not clear គេដាក់ប្រយោគអញ្ចឹងហើយមួយគេថា is there a vocabulary that needs to be classified ហើយគេដាក់ប្រយោគមួយទៀត is there an idea that is not explained completely enough អញ្ចឹងក្នុងករណីឧមាថាយើងសរសេរប្រយោគប៉ុណ្ណឹងបាទយើងសរសេរប្រយោគប៉ុណ្ណឹងនៅពេលដែលយើងសរសេរយើងអត់ដឹងតែខុសទេអញ្ចឹងនៅពេលដែលយើងឲ្យដៃគូរបស់យើងគាត់ជួយ edit គាត់នឹង edit ថាតើប្រយោគហ្នឹងវាត្រូវយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងយើងនឹងឃើញនៅមួយទៀតក្រោយបាទអញ្ចឹងនៅក្នុងករណីនេះខ្ញុំគាត់តែចង់ប្រាប់បងអូនថាឧមាថាបងអូនសរសេរប្រយោគមួយនេះបាទអូនដាក់ថា there អញ្ចឹងតាខ្ញុំលុប is ចោលហើយកន្លែងនេះខ្ញុំដាក់នេះចោលចេះបាទហើយកន្លែងនេះខ្ញុំលុប s ចោលចេះបាទឥឡូវខ្ញុំមិនតាន់ខ្ញុំកែត្រូវបាទខ្ញុំដាក់ត្រូវហើយបាទអូម៉ាយើងសរសេរអញ្ចឹងចាយើងអានទៅអត់ដឹងថាអាហ្នឹងវាខ្វះស្អីទេយើងអានទៅទំនង thereបាទ part of the writing that is not clear ហើយមួយទៀតថា is there a vocabulary that need to be clarified ចឹងដល់ពេលយើងអានប្រយោគហ្នឹងវាមើលទំនងចឹងអានអត់ខុសទេដល់ពេលគេពិនិត្យទៅថាអូកន្លែងហ្នឹងដូចកន្លែងនេះមួយគឺវាបាត់ verb to be មួយហើយកន្លែងនេះនេះគេយើងត្រូវបន្ថែម s ដោយសារឲ្យបន្ថែម s ដោយសារ vocabulary នេះវាគឺជា singular subject បើ singular subject យើងត្រូវការ singular verb ដែរដោយវាភ្ជាប់ជាមួយនឹង clause របស់យើង adjective clause that នេះណាបាទអញ្ចឹងយើងត្រូវបន្ថែម s កន្លែងនេះមួយណាកន្លែងនេះមួយអញ្ចឹងនៅក្នុងចំណុចហ្នឹងខ្ញុំគាត់តែចង់ប្រាប់បងអូនថាដើម្បីនៅពេលដែលយើងសរសេរ writing របស់បងអូនមិនថា writing នៅក្នុង essay ឬក៏ paragraph អីទេនៅពេលយើងអានចាស់ឡើងពេលខ្លះយើងអត់ដឹងខុសទេប៉ុន្តែដល់ពេលដៃគូរបស់យើងគាត់អានទៅគាត់ឃើញខុសគាត់នឹងជួយកែយើងអញ្ចឹងគាត់នឹងបញ្ជូនព័ត៌មានត្រឡប់ហ្នឹងមកឲ្យយើងវិញតាមណាទេបាទតើមានជាសំណួរអីមានជាសំណួរអីហ៎អត់មានទេចាអត់មានចា No question yes តែបើ no question ខ្ញុំចូលទី6បើថ្ងៃនេះយើងបញ្ចប់មេរៀនហើយយើងនឹងប្រឡង midterm បាទតើយើងមើលទៅលើ step 6បាទ revise the first draft បាទនៅពេលដែលយើងសរសេរ first draft ឲ្យអស់ហើយបាទយើងឲ្យពេលយើងសរសេរ first draft ហើយយើងត្រូវតែជ្រើសរើសនេះចំណុចចុងក្រោយយើងជ្រើសរើសតើ paragraph មួយណាដែលយើងពេញចិត្តយើង combine គ្នាទៅជា essay មួយបន្ទាប់ពីយើង combine គ្នាទៅ essay មួយហើយបានយើងឲ្យដៃគូរបស់យើងជួយកែជួយពិនិត្យមើលទៅលើឃ្លោងឃ្លាអត្ថន័យអីហ្នឹងបន្ទាប់គាត់ពិនិត្យហើយយើងត្រូវទទួលយកបើកន្លែងណាយើងអត់ច្បាស់យើងអាចសួរទៅគាត់វិញកុំថាគាត់កែបានយើងទៅវាខុសគាត់សិតតែមានមូលហេតុណាសួរគាត់ឲ្យច្បាស់
ទោះបីជាគាត់ខែខុសឬការត្រូវក៏ដោយយើងសួរគាត់ឲ្យច្បាស់មុននឹងយកវិនិច្ឆ័យណាបាទបន្តមកទៀតដល់ step 6បាទយើងត្រូវ revise the first draft ឡើងវិញយើងត្រូវពិនិត្យមើលទៅលើសេចក្តីព្រៀងលើកទី1របស់យើងវិញគឺ every good writer revises the first draft បាទអញ្ចឹងមានន័យថារាល់អ្នកសរសេរមួយដែលល្អគាត់ត្រូវពិនិត្យទៅលើសេចក្តីព្រៀងលើកទី1របស់គាត់គាត់ត្រូវទទួលពិនិត្យមើលឡើងវិញតើវាខុសកន្លែងណាវាបាត់នៅកន្លែងណាវាឆ្គងនៅណាយើងអាចបន្ថែមបន្ថយទៅតាមតថភាពជាក់ស្ដែងទី2 use feedback from your peers and instructor បាទយើងអាចប្រើនៅអាព័ត៌មានត្រឡប់ពីដៃគូរបស់យើងឬក៏ជាអ្នកអប់រំណាមួយដែលមានចំណេះដឹងជាងយើងអញ្ចឹងយើងត្រូវទទួលយកត្រូវប្រើវិធីសាស្ត្រទាំងអស់ណាThe longer you wait between writer and first draft and revising your paper, the more you will be able to read the paper as a new writer and offer better feedback and change to your own paper. ចឹងមានន័យថាការរងចាំក្នុងរយៈពេលមួយវែងរវាងការសរសេររបស់យើងហើយនឹងអាការសរសេរលើកទី1ហ្នឹងមានន័យថាយើងសរសេរជាផ្លូវការណារវាងអាការសរសេរជាផ្លូវការហើយនឹងអាការសរសេរជា first draft ហ្នឹងគឺយើងត្រូវតែវា connect គ្នាប៉ុន្តែបើសិនតែយើងមានរយៈពេលវែងយើងអាចសរសេរ first draft ហ្នឹងបានសេចក្តីព្រៀងលើកទី1ហ្នឹងបានអាហ្នឹងបើសិនយើងមានរយៈពេលវែងណាឧមាថាគេឲ្យយើងសរសេរតែងសេចក្តីមួយដែលនិយាយអំពី beautiful place គេឲ្យយើង2ម៉ោងអញ្ចឹងយើងថាឥឡូវកន្លះម៉ោងយើងធ្វើ first draft ចុះបាទសេចក្តីព្រៀងលើកទី1ចុះហើយ1ម៉ោងកន្លះទៀតយើងទៅសេយកសម្រេចបាទព្រោះយើងត្រូវការពិនិត្យមើលឃ្លុំឃ្លាយើងអត់ច្បាស់យើងត្រូវចាប់ផ្ដើមពីណាពីណីអីណាយើងអត់ច្បាស់អញ្ចឹងយើងអាចទៅសេសេចក្តីព្រៀងបានបន្តមកទៀតបានយើងធ្វើការ revising your paper ធ្វើការប្រមូលនៅគំនិត paragraph ដែលយើងសរសេរនៅក្នុង first draft ហ្នឹងយកមកពិនិត្យឡើងវិញតើចំណុចណាយើងត្រូវបោះចោលចំណុចណាយើងត្រូវយកបាទណាបាទ the more you will be able to បាទអញ្ចឹងកាលណាយើងមានពេលវេលាច្រើនយើងនឹងអាចអាននៅ paper របស់យើងបាទអាចអាននៅ paper របស់យើងមានអាននៅការសរសេររបស់យើងហ្នឹងបាទជាមួយនឹងអ្នកសរសេរឬក៏អ្នកកែរបស់យើងហ្នឹងគាត់ឲ្យជួយផ្ដល់នៅ feedback មួយដែលមានលក្ខណៈល្អប្រសើរមួយហើយក៏វាអាចជួយឲ្យយើងនឹងផ្លាស់ប្ដូរនៅគំនិតរបស់យើងផ្លាស់ប្ដូរនៅការសរសេររបស់យើងឲ្យកាន់តែល្អប្រសើរផងដែរអញ្ចឹងមានន័យថានៅពេលដែលយើងសរសេរ first draft ហើយយើងពិនិត្យទៅលើ paper របស់យើងហើយអញ្ចឹងយើងមានពេលវេលាច្រើននៅក្នុងការអានទៅលើ paper របស់យើងដោយផ្ទៀងផ្ទាត់ជាមួយនឹងអ្នកសរសេរថ្មីមានអ្នកជួយកែយើង new បាទ new writer ហ្នឹងស្មើ feedback របស់យើងហ្នឹងបាទហើយនឹងធ្វើការ offer ទៅលើ feedback ណាដែលល្អប្រសើរហើយនឹងផ្លាស់ប្ដូរនៅគំនិតរបស់យើងទៅលើការសរសេរណាអញ្ចឹងអាទាំងអស់នេះគឺយើងពិនិត្យមើលឡើងវិញទៅលើ first draft របស់យើងតើចំណុចណាដែលយើងត្រូវយកចំណុចណាយើងត្រូវបោះចោលចំណុចណាដែលយើងត្រូវបន្ថែមចំណុចណាដែលយើងត្រូវបន្ថយតើណាអញ្ចឹងអានោះគឺ step 6ចូលមួយទៀត the last step គឺឲ្យឈ្មោះ step 7បាទ proofread the final draft បាទគេឲ្យយើងសរសេរសម្រេចចុងក្រោយបាទ final draft មានន័យថាយើងធ្វើសេចក្តីព្រាងសម្រេចចុងក្រោយទី1 as you look back at your essay you can use simple technique to improve the quality and clarity of your writing បាទអញ្ចឹងដើម្បីឲ្យការសរសេររបស់យើងវាមានគុណភាពសរសេរទៅគឺអ្នកអានក៏គេចាប់អារម្មណ៍អញ្ចឹងយើងត្រូវតែពិនិត្យមើលទៅលើ essay របស់យើងឡើងវិញដោយយើងអាចប្រើ technique ជាលក្ខណៈគំរូណាមួយដើម្បី improve ទៅលើ quality របស់យើង improve ទៅលើគុណភាពនៃការសរសេររបស់យើងដោយយើងចាប់ផ្ដើម adding connecting ដោយយើងចាប់ផ្ដើមបន្ថែមនៅព័ត៌មានទាំងឡាយណាដែលវាមានការពាក់ព័ន្ធឬក៏យើងត្រូវប្រើ transitional words ឬក៏ phrase ឬក៏ sentences សំខាន់ណាស់ transition
បាទ transition ឬក៏ transitional word ឬក៏ phrasing សំខាន់មែនតើនៅក្នុងមុខវិជ្ជា writing របស់យើងស្គាល់ transition ទេ transition ដូចជាមានពាក្យ however មានពាក្យ on the other hand មានពាក្យ first second អីហ្នឹងបាទមានពាក្យ for example for instance furthermore moreover អីហ្នឹងអាហ្នឹងក៏ឲ្យឈ្មោះថា transitional word ឬក៏ phrases ឬក៏ sentences ចឹងនៅក្នុងមុខវិជ្ជា writing ដើម្បីឲ្យការសរសេរបងប្អូនមានគុណភាពបងប្អូនត្រូវតែបន្ថែមគេហៅថា connecting words ឬក៏ហៅ transitional words ឬក៏ phrase ហើយយើងប្រើ transitional word ឬក៏ transitional phrase ដើម្បីអីទី1 improve clarity ដើម្បីចង់បញ្ជាក់ន័យបន្ថែមទៀតអូម៉ាថា Dara is a class monitor ខ្ញុំដាក់ full stop បន្ទាប់មកទៀតខ្ញុំប្រើ transition មួយដល់តភ្ជាប់ពី Dara ទៅជាមួយនឹង sentence ខាងក្រោយ Dara Dara is a class monitor ខ្ញុំថា moreover he is a clever student as well ឃើញទេ Dara គឺជាប្រធានថ្នាក់ដ៏ល្អម្នាក់ម្យ៉ាងវិញទៀតគាត់ក៏ជាសិស្សបកែនៅប្រចាំថ្នាក់ដែរឃើញទេចឹងយើងវា connect គ្នារវាង first sentence ហើយនិង second sentence ដែលយើងតភ្ជាប់ជាមួយនឹង transitional word ដែលមានពាក្យ moreover ហ្នឹងគឺអាហ្នឹងហើយគឺវាជួយបញ្ជាក់អំពីអត្ថន័យរបស់យើងឲ្យការសរសេររបស់យើងកាន់តែ clarity របស់យើងឬក៏ quality តោះណាបាទទី2គឺ show the relationship between idea គឺបង្ហាញអំពីទំនាក់ទំនងរវាងគំនិតចាប់ពី2ឡើងទៅចឹងដូចខ្ញុំនិយាយថា Dara is a good class monitor furthermore he is a clever student in the class ឃើញទេចឹងវាទំនាក់ទំនងគំនិត2ទី1គំនិត Dara ដើរតួជា class monitor ទី2គំនិត Dara ដើរតួជាសិស្សឆ្លាតចឹងវាទំនាក់ទំនងគំនិត2ទី3គឺ improve the flow of the essay គឺយើងប្រើ transitional word ឬក៏ transitional phrase គឺចង់អភិវឌ្ឍទៅលើជំនាញនៃការសរសេររបស់យើងការសរសេររបស់យើងគឺអានទៅវា flow វារលូនតែម្ដងអត់មានភាពស្ទាក់ស្ទើរដល់អានទៅ flow តែម្ដងព្រោះយើងមានប្រើ connective word ហ្នឹងណាបាទចុងក្រោយគឺយើងមាន connect paragraph គឺយើងភ្ជាប់ន័យពី paragraph មួយទៅ paragraph មួយដោយយើងប្រើ introductory paragraph តភ្ជាប់ទៅ body paragraph 1 body paragraph 1 តភ្ជាប់ទៅ body paragraph 2 body paragraph 2 ថតភ្ជាប់ទៅជា body paragraph 3 body paragraph 3 តភ្ជាប់ទៅជា concluding paragraph អញ្ចឹងយើងចង់ប្រើពួក transition ហ្នឹងតោះមានជាសំណួរអីទេហើយសភៅខ្ញុំនេះអាសភៅដែលខ្ញុំនេះក៏មាន transition ដែរណាបាទយើងមានច្រើនហើយក្នុងហ្នឹងគេប្រាប់អំពីរបៀបប្រើហើយពាក្យណាដែលយើងត្រូវប្រើណាគេប្រាប់ពីរបៀបប្រើទាំងអស់តោះមានជាសំណួរអីសូមលើកឡើងមានជាសំណួរអីហ៎អូនមានជាសំណួរអីហ៎អត់ទេណាបាទចង់អត់ទេខ្ញុំបន្តទៀតបាទយើងបាននៅមួយ slide ទៀតមើលទៅបាទមកយើងមើលសិនអូនៅច្រើនដែរប៉ុន្មានមកយើងនៅច្រើនដែរណាបាទតោះឥឡូវយើងចូលទី4ទី4នេះក៏ឲ្យឈ្មោះថា descriptive essay organization បាទចឹងយើងមើលទៅលើ descriptive essay គឺ tell how a subject look sound smell taste or feel បើយើងយក descriptive paragraph នៅក្នុង descriptive essay ដូចតែគ្នាទេ descriptive essay គឺយើងប្រាប់អំពីរបៀបប្រធានបទដោយយើងប្រើទៅលើវិញ្ញាណទាំង5របស់យើងគឺមានចក្ខុវិញ្ញាណសោតវិញ្ញាណគិណវិញ្ញាណបាទជីវហាវិញ្ញាណហើយនិងកាយវិញ្ញាណគឺយើងប្រើទៅលើ5ហ្នឹង The essay should create the images in the reader mind
នៅក្នុងទម្រង់ descriptive essay នេះគឺយើងបង្កើតនៅរូបភាពមួយនៅក្នុងចិត្តរបស់អ្នកអានមានន័យថាយើងសរសេរយ៉ាងម៉េចត្រូវតាក់ចិត្តរបស់អ្នកអានឲ្យគាត់ចង់អានទៅលើនៅក្នុង descriptive essay របស់យើងអញ្ចឹងយើងមើលទម្រង់របស់ descriptive essay ជាលក្ខណៈ format របស់វាទី1មាន introduction បាទទី2មាន body ទី3គឺមាន conclusion ដូចគ្នាបាទឥឡូវយើងមើលទី1នៅក្នុង introduction គេនិយាយអំពីខ្លះគឺ hook ហ្នឹងគឺ introduces the object or event of description គឺយើងត្រូវតែចាប់ផ្ដើមជាមួយនឹងវត្ថុណាមួយមិនកម្មបត្តិទេណា object នេះគឺវត្ថុណាមួយឬក៏ព្រឹត្តិការណ៍ណាមួយដែលយើងត្រូវពិពណ៌នាសំណួរសួរថាចុះឃើញ hook ហ្នឹងយើងនិយាយមុនគឺយើងត្រូវតែតាក់ទាញអារម្មណ៍របស់អ្នកអានឲ្យគាត់ចង់អានទៅលើការសរសេររបស់យើងចុះ hook ឡើយនេះក៏មិនគេថាចាប់ផ្ដើមទៅលើវត្ថុឬក៏ព្រឹត្តិការណ៍ណាមួយដែលយើងចង់ពណ៌នាមិនខុសគ្នាអញ្ចឹងច្រើនមានឆ្ងល់អញ្ចឹងហ៎ចម្លើយគឺនៅដដែលអត្ថន័យរបស់ពាក្យ hook នៅដដែលប៉ុន្តែយើងចាប់ផ្ដើមយ៉ាងម៉េចបើសិនយើងពិពណ៌នាទៅលើវត្ថុហ្នឹងយើងត្រូវតែសរសេរយ៉ាងម៉េចត្រូវតាក់ទាញអារម្មណ៍អ្នកអានដូចគ្នាបើយើងសរសេរតាក់ទងជាមួយនឹងព្រឹត្តិការណ៍ដែលយើងត្រូវ description គឺយើងត្រូវសរសេរយ៉ាងម៉េចត្រូវតាក់ទាញអ្នកអានដូចគ្នាអត់ខុសគ្នាទេនិយមន័យរបស់ពាក្យ hook គឺមានតែមួយនោះទេណាបាទនៅក្នុងខ្ញុំនិយាយនៅក្នុងបរិបទនៃ academic writing ខ្ញុំអត់និយាយជាលក្ខណៈ general meaning ទេណាពាក្យ hook ហ្នឹងណាបាទ The middle sentences provide the background បាទអញ្ចឹងមានន័យថាបន្ទាប់ពីយើងសរសេរ hook មួយប្រយោគឬពីរប្រយោគមកបន្តមកទៀតនៅក្នុងប្រយោគកណ្ដាលមានន័យថាវាស្ថិតនៅក្នុងប្រយោគកណ្ដាលវាមានមុខវាគឺ hook បាទខាងក្រោមវាគឺមាន conclusion ដែលយើងសរុបមតិនៅក្នុង introduction ហ្នឹងបាទគេហៅថា thesis statement ហ្នឹងអញ្ចឹងអាប្រយោគកណ្ដាលហ្នឹងគេឲ្យឈ្មោះថាជា middle sentences គឺយើងត្រូវយ៉ាងម៉េច provide background គឺយើងសរសេរយ៉ាងម៉េចត្រូវពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងបើប្រធានបទរបស់យើងនិយាយអំពី beautiful place យើងត្រូវសរសេរនៅក្នុង introduction ជាលក្ខណៈតាក់ទងជាមួយនឹង beautiful place ដូចគ្នាតើអត់បាទដល់ពេលចុងក្រោយយើងសរសេរយ៉ាងម៉េចត្រូវតែមាន thesis statement ដោយយើងប្រាប់អំពីមូលហេតុនៃវត្ថុឬក៏ព្រឹត្តិការណ៍ណាមួយដែលយើងចង់ពិពណ៌នាវាមានសារៈសំខាន់យ៉ាងម៉េចបាទក្នុងការសរសេររបស់យើងចឹងយើងត្រូវប្រាប់គេដែលមានសារៈសំខាន់យ៉ាងម៉េចយើងអាច rest នៅក្នុងកន្លែងហ្នឹងមកហើយយើងដឹងហើយ thesis statement យើងមានពីរប្រភេទមាន imply ហើយនិង stated thesis តើនេះគឺមានពីរប្រភេទហ្នឹងណាបាទតោះមានជាសំណួរអីសូមលើកឡើងមានជាសំណួរអីស្ដាប់ខ្ញុំលឺទេណាលឺ Can you hear me Okay លឺអូខេឥឡូវយើងចូលទី2គឺ body paragraph គឺ most of description is in body paragraph អញ្ចឹងមានន័យថានៅក្នុង body paragraph ភាគច្រើននៃការពិពណ៌នារបស់យើងគឺយើងយកមកសរសេរនៅក្នុងទម្រង់ body paragraph គឺយើងយកមកសរសេរនៅអ្វីដែលយើងចង់បញ្យល់គេអ្វីដែលយើងចង់ឲ្យឧទាហរណ៍អ្វីដែលយើងចង់ពិពណ៌នាអីគឺយើងយកមកពណ៌នានៅក្នុង body paragraph បាទ adjectives and adverb make the experience more vivid អញ្ចឹងនៅក្នុងយើងពិពណ៌នានៅក្នុង descriptive paragraph ហ្នឹងគឺភាគច្រើនគេប្រើពពួកបាទពាក្យគឺតាក់ទងជាមួយនឹងគុណនាមហើយនឹង adverb គុណកិរិយាសព្ទវិសេសព្រោះអាពីរហ្នឹងគឺវាអាចបង្កើតនៅបទពិសោធន៍មួយឲ្យកាន់តែមានភាពជាក់លាក់បន្ថែមទៀតនៅពេលដែលយើងសរសេរ descriptive essay ណាបាទ The scene is often described with preposition and prepositional phrases that specify location
or position in space អញ្ចឹង sense នេះមិន sense វិញ្ញាណរបស់យើងទេណា sense នេះមានន័យថាវាជាលក្ខណៈឈុតឆាកឬក៏ហៅជាចំណុចឬក៏ជា point មួយហ្នឹងដែលយើងត្រូវទៅសេគឺជារឿយៗគឺយើងត្រូវតែពិពណ៌នាភាគច្រើនតាក់ទងជាមួយនឹងថ្នាក់ស្គាល់ថ្នាក់ឯងថ្នាក់មានន័យថាម៉េចតាក់ហើយធ្នាប់តាក់ដែរបាទកាយៈតនិបាតភាសាបាលីកាយៈតនិបាត preposition ដូចជាមានពាក្យអីគេមានពាក្យ in on of between ណា with ណា and បាទអីហ្នឹង and so on អីហ្នឹងណាអាហ្នឹងក៏ឲ្យឈ្មោះថាជា preposition ដល់ពេល prepositional phrase នេះគឺបងអូនយក preposition បូកជាមួយនឹង noun អាហ្នឹងក៏ឲ្យឈ្មោះថា prepositional phrase ដូចជា on the floor on ជា preposition ដល់ពេល floor គឺជា noun អញ្ចឹងកាលណាយក preposition បូកមួយ noun គឺឲ្យឈ្មោះថា prepositional phrase ហើយយើងប្រើ preposition ហើយនឹង prepositional phrase ហ្នឹងគឺយើងចង់ specify បាទសង្កត់ធ្ងន់ទៅលើទីតាំងឬក៏ទូនាទីអីមួយនៅក្នុងបាទ space ហ្នឹងនៅក្នុងគម្លាតឬក៏នៅក្នុងទីលំហហ្នឹងបាទដែលយើងចង់ពិពណ៌នាហ្នឹងណា Number 4 use okay symbols meaning comparison to make writing more descriptive familiar and expressive អញ្ចឹងយើងធ្វើការប្រៀបធៀបដើម្បីបង្កើតនៅការសរសេររបស់យើងឲ្យមានលក្ខណៈពិពណ៌នាដ៏ល្អប្រសើរដោយមានភាពស្តៀងហើយនឹងការបង្ហាញរបស់យើងឲ្យមានភាពច្បាស់លាស់អញ្ចឹងនៅពេលដែលយើងបានព័ត៌មានទាំងអស់ហ្នឹងយកមកសរសេរនៅក្នុង body paragraph គឺទី1ភាគច្រើននៅក្នុង body paragraph គេច្រើនតែប្រើពពុះ adjective ហើយនឹង adverb ដោយសារហ្នឹងវាធ្វើការបង្កើតនៅបទពិសោធន៍មួយឲ្យមានភាពជាក់លាក់ហើយការសរសេររបស់យើងត្រូវតែរួមបញ្ចូល preposition ហើយនិង prepositional phrase ព្រោះ preposition ហើយនិង prepositional phrase នេះគឺវាបញ្ជាក់អំពី location ឬក៏ជា position ទូនទីស្គាល់ location ណាបាទទីតាំងបើ position ទូនទីវាអីបាទហើយមួយទៀតយើងធ្វើការប្រៀបធៀបលក្ខណៈរបស់វាបើយើង describe យើងពិពណ៌នាយើងត្រូវតែប្រៀបធៀបបែបជាលក្ខណៈពិពណ៌នាយើងត្រូវប្រៀបធៀបភាពស្តៀងឬក៏ជាការបង្ហាញអីមួយឲ្យច្បាស់លាស់ក្នុងចំណោមអា3ហ្នឹងយើងមិនអាចធ្វើទាំង3ទេបាទយើងមិនអាចធ្វើទាំង3ក្នុងពេលតែមួយទេយើងអាចយកមួយយកមកសេក៏បានឬក៏យើងយកនៃរបស់វាណាមួយដែលមានភាពស្តៀងគ្នាយកមកសេក៏បានណានៅក្នុងចំណុចហ្នឹងដល់ពេល conclusion យើងធ្វើការសរុបមតិបាទសរុបមតិរបស់យើងធ្វើការសញ្ញោកក៏បានយើងធ្វើការសង្ខេបអត្ថន័យរបស់យើងពីintroduction body ហ្នឹងយើងធ្វើមកសរុបមតិហ្នឹងបាទនៅក្នុង conclusion របស់យើងហ្នឹងដោយយើងបន្ថែមបញ្ចូលគំនិតរបស់យើងក៏បានយើងធ្វើការសំណូមពរឬក៏ផ្ដល់ដំបូន្មាននៅក្នុងហ្នឹងក៏បានណាអញ្ចឹងអាហ្នឹងនៅក្នុង conclusion តោះមានជាសំណួរអីទេមានជាសំណួរអីហើយអត់ឆ្ងល់ហ្នឹងគេបញ្ញាប្រឡងហ៎បញ្ញាប្រឡងហ៎កុំភ័យឲ្យរឿងប្រឡងយើងប្រឡងតែកន្លះម៉ោងឯងព្រោះគុយ CM យើងthíchយកហ្នឹង multiple choice នេះយើងខំឃើញចម្លើយមួយណាដែលត្រឹមត្រូវយើងthíchយកមកមានអីពិបាកបាទប្រឡងដល់30នាទីហើយណាសូមពយល់ចាបាទសូមចំណុចមិញដងទៀតកន្លែងណាមួយណា conclusion ឬក៏នៅក្នុង body អី conclusion បាទ conclusion យើងគ្រាន់តែសរុបមតិនិយាយរួមទៅយើងសរុបមតិសរុបតាំងពី introduction យើងសរសេរនៅក្នុង introduction body យើងសរុបមតិហ្នឹង 3-4 បន្ទាត់ហ្មង 3-4 ប្រយោគហ្មងនៅក្នុង conclusion ហ្នឹងយើងសរុបមតិហ្មងហើយបានតែយើងនិយាយអំពី beautiful place យើងនិយាយនៅក្នុងនេះយើងថាឡុងភ្ញៀវគឺជា beautiful place របស់យើងណាបាទដោយសារអីវាមានអី green environment បាទវាមាន broadly place
ណាវាមានស្អីទៀតទៅដើមឈើអីច្រើនហ្នឹងបាទហើយនៅក្នុងនេះយើងយកមកបញ្ចូល paragraph មួយហើយអីគេយើងថាមិនបានជានៅឡងភ្ញៀវជាលក្ខណៈ green place យើងបញ្ចូលប្រាប់គេមកហើយមិនបាននៅឡងភ្ញៀវហ្នឹងវាមានទីកន្លែងធំទូលាយបាទអញ្ចឹងយើងបញ្ចូលប្រាប់គេមកមួយហើយបានយើងយកមកសរុបមតិណាសរុបមតិហ្នឹងយើងសរុបមកថាដោយសារឡងភ្ញៀវគឺជាទីកន្លែងមួយតំបន់ទេសចរដែលគេទៅបង្កើតបាទហើយវាមានដើមឈើច្រើនជាលក្ខណៈធម្មជាតិហើយបន្តមកទៀតយើងនិយាយយ៉ាងម៉េចយើងនិយាយពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងមកបាទប្រធានបទរបស់យើងមកហើយចុងក្រោយយើងធ្វើការសនំពរថាបើសិនជាមានគ្នាយើងណាចង់ទៅលេងបាទ if anybody want to visit there so I recommend that you can go to Unlong Hill Resort បាទយើងអាចទៅរមណីយដ្ឋានឡងភ្ញៀវនឹងក៏បានដែរតោះណាមកយើងអាច recommend ចឹងមកទិញមកអាហ្នឹងគេហៅថា conclusion សរុបមតិដូចយើងតែសក្តីខ្មែរយើងចឹងណាបាទខ្មែរយើងមិនមានអីគេផ្ដើមសក្តីទួសក្តីបញ្ចប់សក្តីនៅក្នុងមួយគេបែងចែកទៀតបាទវាមាននៅក្នុងចាប់នៅក្នុងសក្តីផ្ដើមវាមានចាប់ចូលចោតចាប់មានតែយើងចាប់ផ្ដើមចូលមានតែយើងយកប្រធានបទដាក់នៅក្នុងអភ័ន្តរសញ្ញាដល់ពេលចោតយើងចោតជាសំណួរមកសំណួរបែបបញ្យលយើងត្រូវចោតយ៉ាងម៉េចសំណួរបែប essay យើងត្រូវចោតយ៉ាងម៉េចណាបាទទាំងតណាតាន់ឈើបាទឥឡូវចូលមួយទៀតគឺចូល describing with 5 senses បាទអញ្ចឹងគេឲ្យយើងពិពណ៌នាទៅលើវិញ្ញាណទាំង5របស់យើងបាទ In descriptive essay, you need to use vocabulary that gives the reader information as vividly and clearly as possible. អញ្ចឹងនៅក្នុងទម្រង់ descriptive essay គេតម្រូវឲ្យយើងប្រើប្រាស់នៅពាក្យដែលផ្ដល់ព័ត៌មានឲ្យអ្នកអានឲ្យបានច្បាស់លាស់តាមដែលអាចធ្វើទៅបានណាអញ្ចឹងយើងត្រូវប្រើព័ត៌មានប្រើ vocab ណាដែលយើងផ្ដល់ព័ត៌មានឲ្យអ្នកអានគាត់អានទៅកុំឲ្យមានភាពស្ទាក់ស្ទើរឬក៏មានភាពសង្ស័យតាមដែលអាចធ្វើទៅបានអញ្ចឹងត្រូវតែព័ត៌មានទាំងនោះគឺច្បាស់លាស់ដែរ Okay good writers use words that appeal to 5 senses អញ្ចឹងអ្នកសរសេរមួយល្អក៏ត្រូវប្រើប្រាស់ពាក្យទាំងឡាយណាដែលពាក់ព័ន្ធជាមួយនឹងវិញ្ញាណទាំង5របស់យើងគឺមានពាក្យ sight ចក្ខុ taste ជីវហា touch កាយវិញ្ញាណ hearing សោតវិញ្ញាណ and smell ជីវហាវិញ្ញាណឃានវិញ្ញាណបាទបើយើងប្រើចំមកណាអញ្ចឹងឧទាហរណ៍ថាភួរអានេះមានន័យថាភួរនេះគឺភួរ sentence ប្រយោគវាមានភាព error ខ្លះចឹងនិយាយថា the boy entered the room he was very tired ក្មេងប្រុសម្នាក់គាត់ដើរចូលនឹងបន្ទប់ណាគាត់អស់កម្លាំងមែនទែនគាត់ tired មែនទែនតោះណាគាត់ tired មែនទែនណាអញ្ចឹងគឺប្រយោគនោះវាមានលក្ខណៈភួរបាត់ទៅហើយដើម្បីយើងកែប្រយោគឲ្យមានលក្ខណៈដូចថាវាអត់ជាប់គ្នាបាទ the boy entered the room ដល់ពេលមក he នេះមកស្រាប់តែ he នេះវាជំនួសឲ្យ boy នេះបាទជំនួសឲ្យក្មេងប្រុសនេះដូច្នេះវាអានប្រយោគនោះវាមានភាពឆ្គងហើយវាអត់ប្រតិកលាគ្នាអត់ connect គ្នាអញ្ចឹងដើម្បីកែប្រយោគឲ្យទៅជា better វិញគឺយើងថា the boy entered the room ហើយយើងប្រើបាទ conjunction ឬគេហៅថា friend boy and នេះបាទយកមកភ្ជាប់ប្រយោគហ្នឹងណាដល់យើងបន្ថែមពាក្យទៀត and we heard the thud as his body collapsed on the floor ឃើញទេយើងឮសំឡេងមួយដែលក្មេងប្រុសគាត់បានរអិលនៅលើ floor ហ្នឹងនៅលើកម្រាលណាអញ្ចឹងអាហ្នឹងគឺនេះអានេះយើងប្រូបញ្ចូល prepositional phrase ព្រោះ prepositional phrase វាបញ្ជាក់អំពីគេទីតាំងណាទីតាំងអីគាត់ដួលនៅលើអីគេគាត់រអិលនៅលើអីគេ body របស់គាត់ហ្នឹងនៅលើ floor ហ្នឹងឃើញទេអញ្ចឹងវាបញ្ជាក់ពីទីតាំងណាបាទនៅពេលដែលយើងប៉ុណ្ណឹងយើងមើលប្រយោគប៉ុណ្ណឹងថាតើយើងប្រើវិញ្ញាណប្រមាណហើយនៅពេលដែលក្មេងប្រុសដើរចូលបន្ទប់ធ្វើម៉េចបានយើងដឹងថាក្មេងប្រុសដើរចូលបន្ទប់យើងប្រើវិញ្ញាណអីយើងប្រើវិញ្ញាណអី
the boy entered the room យើងប្រើវិធានអី បាទ sight មែនទេចក្ខុវិញ្ញាណដល់ពេលបន្តទៀត we heard the son as his body collapsed on the floor យើងប្រើវិញ្ញាណអីមួយទៀត hearing បាទ hearing ឃើញទេបាទយើងឮប្រើអីគេមិនប្រើសោតវិញ្ញាណមិនប្រើជាតិណាតែយើងឮចឹងយើងប្រើវិញ្ញាណ2ឃើញទេបាទចឹងយល់ហើយណាឡើយហ្នឹងបាទតែប៉ុណ្ណឹងសម្រាប់describing with 5 sense បាទឥឡូវយើងចូលទី6 using preposition of location to describe បាទយើងប្រើ preposition នៅក្នុងការ describe របស់យើងណាបាទអញ្ចឹង prepositional phrase are important in descriptive writing អញ្ចឹង prepositional phrase ឲ្យសួរខ្ញុំថាបកប្រែយ៉ាងម៉េចប្រើ prepositional phrase នៅក្នុងវេយ្យាករណ៍នៅក្នុងនេះវាជាឈ្មោះរបស់វេយ្យាករណ៍មួយអញ្ចឹងពេលខ្លះយើងបកប្រែចេញពេលខ្លះយើងបកប្រែអត់ចេញទេដូចឈ្មោះយើងអញ្ចឹងណាបាទឈ្មោះយើងដូចរ៉ាឌីមិនដឹងបកប្រែយ៉ាងម៉េចទេប៉ុន្តែបើសិនតែកល្យានអានោះគេបកប្រែចេញឃើញទេអានោះវាដូចឈ្មោះយើងដែរកល្យានបកប្រែថាល្អប៉ុន្តែរ៉ាឌីមិនដឹងបកប្រែយ៉ាងម៉េចទេនៅក្នុង preposition នៅក្នុងវេយ្យាករណ៍ភាសាអង់គ្លេសក៏ដូចគ្នាដែរឈ្មោះវេយ្យាករណ៍ខ្លះយើងបកប្រែចេញឈ្មោះវេយ្យាករណ៍ខ្លះគឺយើងបកប្រែចេញទេដូចជា the present simple បច្ចុប្បន្នកាលធម្មតាឃើញទេthe past simple អតីតកាលធម្មតាប៉ុន្តែ prepositional phrase យើងបកប្រែថាម៉េចបើយើងញែកពាក្យមួយយើងចេះតែបកប្រែចេញប៉ុន្តែបើសិនយើងផ្គុំនៃពាក្យនឹងបញ្ចូលគ្នាយើងបកប្រែវាឆ្កងគេមិនដែលបកប្រែទេនិយាយរួមទៅនៅក្នុងវេយ្យាករណ៍គេមិនដែលបកប្រែគ្រាន់តែគេដឹងថាហ្នឹងគឺឈ្មោះចឹងឲ្យតែនាមបូកជំឲ្យតែ preposition បូកមួយ noun អាហ្នឹងក៏ឈ្មោះថា prepositional phrase ណាអញ្ចឹង prepositional phrase គឺមានលក្ខណៈសំខាន់មែនទែននៅក្នុងការសរសេរមុខវិជ្ជា descriptive writing ការសរសេរបែបពិពណ៌នា they show position គឺវាបង្ហាញអំពីតួនាទី location ទីតាំង and direction of objects បាទមានន័យថាទិសដៅជាទិសដៅនៃកម្មបត្តិណានៃវត្ថុណាមួយបាទនៅក្នុងspace ឬក៏ពេលវេលាណាមួយបាទទិសដៅនៃវត្ថុណាមួយនៅក្នុងទីកន្លែងឬក៏ពេលវេលាណាមួយណាបាទ we can also use prepositional phrase to show manner or attitude អញ្ចឹងយើងអាចប្រើ prepositional phrase ដើម្បីបង្ហាញអំពី manner បាទបង្ហាញពី manner មានន័យថាបែបបទឬក៏ជាអាកប្បកិរិយាបាទ attitude the prepositional phrase show position and location ឡើយយើងមើល prepositional phrase គឺបង្ហាញអំពីទីតាំងបាទហើយនឹងបង្ហាញអំពីតួនាទីនិងទីតាំងឡើយយើងមើល the boat example the boat slowly sank with the water level until it rested on the bay floor បាទចឹងនៅក្នុងចំណុចនេះខ្ញុំ highlight នេះ with the water level and on the bay floor ហ្នឹងថាតើមួយណា prepositional phrase ដើរតួជា position មួយណា prepositional phrase វាដើរតួជា location ប្រាប់ខ្ញុំអាចប្រាប់បានទេតោះមិនហើយស្ងាត់ហើយ Hello និយាយឆោខ្ញុំលឺឆោដាច់លើលឺច្បាស់ហ៎ Hello សូមម្ដងទៀតឆោអ្នកផ្សេងលឺច្បាស់អត់សូមម្ដងទៀតបាទអញ្ចឹង prepositional phrase បាទ prepositional phrase នេះគឺបង្ហាញអំពីយើងប្រើវាដើម្បីបង្ហាញអំពី position ហើយនិង location ឥឡូវយើងមើលទៅលើឧទាហរណ៍ the boat slowly sank with the water level until it rested on the bay floor សំណួររបស់ខ្ញុំសួរថាអាពាក្យដែលខ្ញុំ highlight នេះ with the water level ក៏ជា prepositional phrase ហើយនឹង on the bay floor ក៏ជា prepositional phrase សំណួរខ្ញុំសួរថាតើមួយណា prepositional phrase បង្ហាញអំពី position
hai mũi nam prepositional phrase bằng hai những location đó mày vậy mày vậy thì sao đấy cái dương sẽ được tra tha position with the water floor water level hay cho location cứ on the bay floor chứ hả bà chẳng như mơ bị dụng nè bà thì dương slide thầm thấu ấy bảo with the water level cái osmotic position bà vì chỉ tu là tí vì bệnh trạng pi còn rất tật bà vì chỉ tu là tí đặtไป on the bay floor វាមានជាពីទីកន្លែងយ៉ាងម៉េចគឺមានជ្រុងមួយបាទឬក៏ល្វែងនៃកម្រាលអិតហ្នឹងណាល្វែងនៃកម្រាលហ្នឹងណាកម្រាលមានន័យថាដូចអិតដូចអីហ្នឹងនៅលើបូតហ្នឹងណាបាទអញ្ចឹងគេថាបូតហ្នឹងចាប់តាមលិចម្ដងបន្តិចជាមួយនឹងកម្រិតទឹកហ្នឹងរហូតដល់វាលិចទៅនៅលើអាកម្រាលនៃជ្រុងមួយនៃ floor ហ្នឹងបាទនៅមានន័យថាវានៅគៀននៃល្វែងនៃ floor ហ្នឹងណាបាទអញ្ចឹងអាហ្នឹងគឺវាបង្ហាញអំពី position គឺយើងនិយាយអំពី with the water floor and on the bay floor water level and on the bay floor គឺវាបង្ហាញពី location ទី2 prepositional phrases បង្ហាញអំពី direction ទិសដៅបាទអញ្ចឹង we took the boat out to his underwater oyster park បាទអញ្ចឹងពួកយើងបាទទុកទូករបស់យើងនៅខាងក្រៅនៃមានន័យថាវាត្រូវចងភ្ជាប់ជាមួយនឹងអាចចំណតដែលគេឲ្យឈ្មោះថា underwater oyster ហ្នឹងបាទអញ្ចឹងកន្លែងហ្នឹង to his underwater oyster park គេឲ្យឈ្មោះថា direction ព្រោះវាបង្ហាញអំពីទិសដៅមួយដែលយើងយកទូករបស់យើងយកទុកនៅចងភ្ជាប់ជាមួយនឹងកន្លែង park ហ្នឹងណាវាបង្ហាញអំពីទិសដៅមួយ direction ដល់ពេលមួយទៀត preposition phrase prepositional phrases បង្ហាញអំពីពេលវេលាដូចជា at 6 in the morning ឬក៏ on Monday ណា in the morning អីហ្នឹង in evening អីហ្នឹងអាហ្នឹងវាបង្ហាញអំពីពេលវេលាណាយើងអត់ងាយអត់ពិបាកយល់ទេកន្លែងហ្នឹងមួយទៀត prepositional phrases show manner prepositional phrase បង្ហាញអំពីបែបបទឧទាហរណ៍ថា he pulled back in horror បាទអញ្ចឹង in horror នេះគេឲ្យឈ្មោះថា manner បាទ manner បង្ហាញអំពី manner ណាបាទតើមានជាសំណួរអីយើងចូលរូបមុនទៀតចាប់បាទមានជាសំណួរអីHello មិនស្ងាត់ហ៎អត់មានទេណាអត់មានទេជីឆើបាទអត់មានយើងចូលរូបមន្តរបស់ prepositional phrase បាទគឺយើងយក preposition បូកមួយ noun ឧទាហរណ៍ the phone is on the floor ឃើញទេអញ្ចឹង on ជា preposition floor គឺជា noun he puts បាទ he put his book under the table put នេះខ្ញុំប្រើជា past បាទខ្ញុំអត់ប្រើជា present ទេបើប្រើ present ខ្ញុំត្រូវដាក់ s ដល់បើខ្ញុំប្រើជា past អញ្ចឹងគាត់បានដាក់សភៅរបស់គាត់នៅក្រោមតុណាអញ្ចឹង under នេះឲ្យឈ្មោះថា preposition ដល់ពេល table ដល់តួជា noun preposition បូក noun prepositional phrase អានេះរូបមន្តរបស់វាណាអង្គត្រូវចាំហើយសួរខ្ញុំថាបកប្រែយ៉ាងម៉េចខ្ញុំអត់ដឹងដែរគាត់ដឹងថាឲ្យតែនាមបូកឲ្យតែ preposition បូកមួយ noun ឲ្យឈ្មោះថា prepositional phrase អូខេយើងបញ្ចប់ត្រឹមហ្នឹង